កីឡាករគុនខ្មែរមកកាន់តំបន់ប្រវត្តិសាស្ត្រអង្គរដើម្បីស្វែងយល់ពីចម្លាក់គុនខ្មែរនៅតាមផ្ទាំងសិលាតាមប្រាសាទសំខាន់សំខាន់ពេលវេលាល្អពេលវេលាជាមួយគ្រុឌធរជាតិអប្សរាបានសហការជាមួយអគ្គនាយកដ្ឋានកីឡានៃក្រសួងអប់រំយុវជននិងកីឡានិងសមាគមក្លឹបទេសចរខេត្តសៀមរាបរៀបចំទស្សនកិច្ចគុនខ្មែរនៅតំបន់អង្គរដល់កីឡាករកីឡាការិនីគុនខ្មែរលំដាប់ជួរមុខក្នុងប្រទេសកម្ពុជាទទួលបានមេដាយមាសពីព្រឹត្តិការណ៍ SEA Games 2023ទស្សនកិច្ចកីឡាករគុនខ្មែរមកកាន់តំបន់ប្រវត្តិសាស្ត្រអង្គរនាថ្ងៃទី28ខែសីហាឆ្នាំ2024គឺដើម្បីឲ្យពួកគាត់បានឆ្វេងយល់ពីចម្លាក់គុនខ្មែរនៅតាមផ្ទាំងសិលានៅតាមប្រាសាទសំខាន់ៗមានដូចជាប្រាសាទអង្គរវត្តប្រាសាទបាយ័នប្រាសាទតាព្រំប្រាសាទព្រះខ័នដែលជាសាវតានៃគុនខ្មែរតាមរយៈចម្លាក់នៅតាមប្រាសាទនានាមានជាយូរលង់ណាស់មកហើយដំណើរទស្សនកិច្ចនេះក៏ដើម្បីបណ្ដុះគំនិតស្មារតីស្រឡាញ់និងបង្កើនឆន្ទៈថែរក្សាការពាររួមគ្នាចូលរួមផ្សព្វផ្សាយទៅកាន់ពិភពលោកខណៈក្នុងឱកាសនេះមានបុរាណវិទូរបស់អាញាធរជាតិអប្សរាបានធ្វើបទបង្ហាញនៅតាមចម្លាក់នៅតាមប្រាសាទនីមួយៗផងដែរគួរឲ្យដឹងដែរថាកីឡាករគុនខ្មែរមានកីឡាករលន់បញ្ញាកីឡាករឈឿងល្វៃកីឡាករនីទូចាន់វតីព្រមទាំងកីឡាករកីឡាករនីលោកបុកកតោជាច្រើនរូបទៀតបានធ្វើដំណើរទស្សនកិច្ចនៅខេត្តសៀមរាបមានរយៈពេល3ថ្ងៃគិតចាប់ពីថ្ងៃទី27ដល់ថ្ងៃទី29ខែសីហាឆ្នាំ2024ដែលដឹកនាំដោយលោកថនវិចិត្រមន្ត្រីជាន់ខ្ពស់នៃអគ្គនាយកដ្ឋានកីឡាពេលវេលាល្អពេលវេលាជាមួយគ្រុឌ